នៅព្រឹកថ្ងៃទី17ខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមសម្រុកចូលដល់កណ្ដាលទីក្រុងភ្នំពេញចូលដល់ឆ្នាំ1974របបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់ធ្លាក់ក្នុងស្ថានភាពដណ្ដាបកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅកងទ័ពខ្មែរក្រហមចូលកាន់តែគៀកទីក្រុងភ្នំពេញប្រធានាធិបតីអាមេរិកជឺរ៉ាល់ហ្វតមិនអាចស្វែងរកជំនួយបន្ថែមដើម្បីជួយរបបសាធារណរដ្ឋខ្មែរបានតទៅទៀតគេនឹកឃើញថាដើម្បីជួយស្រោចស្រង់ស្ថានភាពនេះបានគឺមានតែយាងសម្ដេចសីហនុឲ្យត្រឡប់មកដឹកនាំប្រទេសវិញនៅក្នុងខែធ្នូឆ្នាំ1974ប្រធានាធិបតីអាមេរិកលោកជឺរ៉ាល់ហ្វតបានជួបជាមួយប្រធានាធិបតីបារាំងលោកហ្គីស្កាដេស្តាំងដើម្បីពិភាក្សាគ្នាអំពីស្ថានភាពដូចិនជាពិសេសកម្ពុជាហើយមេដឹកនាំទាំងពីរបានសម្រេចចេញលិខិតអញ្ជើញមួយជាផ្លូវការដើម្បីយាងសម្ដេចសីហនុត្រឡប់មកទីក្រុងភ្នំពេញវិញដោយពេលនោះទ្រង់ជាប្រធានរណសិរ្សរួមជាតិកម្ពុជានិងកំពុងគង់នៅក្រុងប៉េកាំងបារាំងក្រុងបញ្ជូនបេសកជនពិសេសម្នាក់ទៅកាន់ទីក្រុងប៉េកាំងប៉ុន្តែរឿងគួរឲ្យសោកស្ដាយមេដឹកនាំចិនបានបដិសេធមិនផ្ដល់ទិដ្ឋាការដល់បេសកជនបារាំងនោះឡើយចំណែកសម្ដេចសីហនុបានប្រាប់បារាំងនិងអាមេរិកថាលិខិតយាងព្រះអង្គត្រឡប់ទៅកាន់ទីក្រុងភ្នំពេញវិញនោះមកយឺតពេលទៅហើយហើយទ្រង់ក៏មិនអាចត្រឡប់ទៅភ្នំពេញវិញបានដែរចូលដល់ឆ្នាំ1975របបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់ទទួលបានត្រឹមជំនួយតាមផ្លូវអាកាសពីទីក្រុងវ៉ាស៊ីនតោនប៉ុណ្ណោះស្របពេលកងទ័ពអាមេរិកត្រូវដកចេញពីវៀតណាមខាងត្បូងជិតអស់ទៅហើយតាមកិច្ចព្រមព្រៀងក្រុងប៉ារីសដែលបានបង្កើតឡើងកាលពីឆ្នាំ1973ម្យ៉ាងការស្នើសុំជំនួយសេដ្ឋកិច្ចនិងយោធារបស់លោកប្រធានាធិបតីអាមេរិកជឺរ៉ាល់ហ្វតដែលមានទំហំទឹកប្រាក់ប្រមាណ222លានដុល្លារដើម្បីជួយដល់របបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់នោះក៏ត្រូវសភាអាមេរិកទាត់ចោលដែរបើគ្មានជំនួយនេះទេរបបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់ប្រកាសជាត្រូវដួលរលំមិនខានក្នុងខែកុម្ភៈឆ្នាំ1975កងទ័ពខ្មែរក្រហមឡោមព័ទ្ធក្រុងភ្នំពេញទាំងស្រុងគណៈកងទ័ពរបបសាធារណរដ្ឋខ្មែរខំប្រឹងរស់ដោយត្រដរដោយសារជំនួយបន្តិចបន្តួចតាមផ្លូវអាកាសពីអាមេរិកហើយការដឹកជញ្ជូនជំនួយតាមផ្លូវអាកាសមកចោះចតនៅអាកាសយានដ្ឋានពោជិនតុងនោះត្រូវកងទ័ពខ្មែរក្រហមបាញ់កំភ្លើងផ្លោងមកលើគ្មានស្រាកស្រាន្តនៅថ្ងៃទី1ខែមេសាឆ្នាំ1975លោកសេនាប្រមុខលន់នល់ត្រូវបានជម្លៀសចេញពីទីក្រុងភ្នំពេញចេញទៅប្រទេសឥណ្ឌូនេស៊ីមុននឹងបន្តដំណើរទៅសំសិទ្ធជ្រកោតនៅរដ្ឋហាវ៉ៃក្រោយសេនាប្រមុខលន់នល់ភៀសខ្លួនចេញបាត់ទៅឧត្តមស្នងសូខាំខួយដែលជាប្រធានព្រឹទ្ធសភាបានឡើងជាប្រធានាធិបតីស្ដីទីចូលដល់ដើមខែមេសាឆ្នាំ1975កងកម្លាំងខ្មែរក្រហមបានឡោមព័ទ្ធជិតរដ្ឋធានីភ្នំពេញនៅថ្ងៃទី10ខែមេសាឆ្នាំ1975ឯកអគ្គរដ្ឋទូតអាមេរិកលោកចនកាន់តេឌៀនបានតាក់ទងទៅកាន់ទីក្រុងវ៉ាស៊ីនតោនដើម្បីស្នើសុំឲ្យរដ្ឋាភិបាលអាមេរិកចាត់វិធានការមកជម្លៀសគាត់និងបុគ្គលិកទូតអាមេរិកទាំងអស់ចេញពីប្រទេសកម្ពុជាពេលនោះឯកអគ្គរដ្ឋទូតអាមេរិកលោកចនកាន់តេឌៀនបានសរសេរលិខិតមួយច្បាប់ជូនទៅទ្រង់ស៊ីស្វាតស្រីមតៈដើម្បីឲ្យទ្រង់ត្រៀមខ្លួនចាក់ចេញទៅជាមួយដែរតែទ្រង់ស៊ីស្វាតស្រីមតៈបានបដិសេធថាទ្រង់មិនអាចរត់ចោលប្រជាពលរដ្ឋរបស់ទ្រង់បានឡើយគឺស៊ូស្លាប់រស់នៅជាមួយគ្នាហើយទ្រង់បានបញ្ជាក់តបទៅឯកអគ្គរដ្ឋទូតអាមេរិកលោកចនកាន់ធីឌៀនវិញថាទ្រង់មានកំហុសតែយ៉ាងគត់គឺមកពីទ្រង់ជឿជាក់លើអាមេរិកពេកនៅម៉ោង 8:50 នាទីព្រឹកថ្ងៃទី12ខែមេសាឆ្នាំ1975កងធម្មភាកច្ចៈចម្បាំងជាច្រើនគ្រឿងបានចោះចតនៅលើត្រាងបាល់ទាត់របស់ធនីកាជាតិនៅមុខវត្តស្វាយពពែនៅស្ថានទូតរុស្ស៊ីសប្តាហ៍ថ្ងៃហើយបានដាក់ពង្រាយកងទ័ពជុំវិញត្រាងបាល់ទាត់នោះដើម្បីយកឯកអគ្គរដ្ឋទូតអាមេរិកនិងបុគ្គលិកទូតអាមេរិកចេញពីទីក្រុងភ្នំពេញជាមួយគ្នានោះក៏មានយន្តហោះប្រយុទ្ធជាច្រើនគ្រឿងទៀតហោះឆ្វែលខ្វែងខ្វាត់នៅលើអាកាសដើម្បីការពារផងដែរពេលឯកអគ្គរដ្ឋទូតកាន់ធើឌីននិងបុគ្គលិកទូតអាមេរិកព្រមទាំងមន្ត្រីខ្មែរមួយចំនួនទៀតត្រូវបានគេដឹកជញ្ជូនតាមរថយន្តចេញពីស្ថានទូតអាមេរិកហើយបានមកដល់ទីលានបាល់ទាត់របស់ធនាគារជាតិនោះកងទ័ពខ្មែរក្រហមបានបាញ់កំភ្លើងធំជាច្រើនគ្រាប់ពីអរិយក្សត្រធ្លាក់មកចំបរិវេណទីលានបាល់ទាត់នោះដែរតែនៅទីបំផុតកងធំភេកច្ចៈនិងកងយន្តហោះប្រយុទ្ធអាមេរិកទាំងនោះបានជម្លៀសមនុស្សចំនួន276នាក់ក្នុងនោះរួមមានជនជាតិអាមេរិកចំនួន82នាក់ជនជាតិខ្មែរចំនួន159នាក់និងជនបរទេសផ្សេងៗទៀតចំនួន35នាក់ទៅកាន់នាវាផ្ទុកយន្តហោះរបស់អាមេរិកនៅឈូងសមុទ្រថៃដោយសុវត្ថិភាព
ក្នុងចំណោមជនជាតិខ្មែរចំនួន159នាក់ដែលត្រូវកងអធំភីកាចាក់និងកងយន្តហោះប្រយុទ្ធអាមេរិកមកជម្លៀសយកទៅជាមួយនោះមានមន្ត្រីជាន់ខ្ពស់2នាក់គឺដំស្នេយ៍សូខាំខួយប្រធានព្រឹទ្ធសភានិងជាប្រធានាធិបតីស្ដីទីនៃរបបសាធារណរដ្ឋខ្មែរនិងលោកឡុងបតារដ្ឋមន្ត្រីក្រសួងវប្បធម៌នៅពាក់កណ្ដាលខែមេសាជារៀងរាល់ឆ្នាំប្រជាជនខ្មែរនៅទូទាំងប្រទេសនាំគ្នាប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃណីរបស់ខ្លួនពេលនោះទីក្រុងភ្នំពេញបានរងនៅក្របកំភ្លើងផ្លោងទាំងថ្ងៃទាំងយប់ហើយកងទ័ពខ្មែរក្រហមកាន់តែជុលមកគៀកទីក្រុងភ្នំពេញបន្តិចម្ដងបន្តិចម្ដងនៅព្រឹកថ្ងៃទី17ខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមសម្រុកចូលដល់កណ្ដាលទីក្រុងភ្នំពេញកងទ័ពនៃរបបសាធារណរដ្ឋខ្មែរលើកទង់សសុំចុះចាញ់ចំណែកប្រជាជននៅទីក្រុងទាំងអស់នាំគ្នាចេញមកតាមដងផ្លូវដើម្បីទទួលស្វាគមន៍ការមកដល់របស់កងទ័ពខ្មែរក្រហមដែលពាក់ឈុតខ្មៅកាន់អាវុធគ្រប់ដៃមានអាកា47គ្រាប់បែកនិងស្ពាយបេជាដើមប្រជាជនទាំងអស់សប្បាយរីករាយដែលឃើញប្រទេសជាតិមានសន្តិភាពឡើងវិញតែកងទ័ពខ្មែរក្រហមដែលភ័យច្រើនមានវ័យពី16ទៅ17ឆ្នាំហាក់ដូចជាមិនសប្បាយរីករាយចំពោះការស្វាគមន៍របស់ប្រជាជនទាំងអស់នៅទីក្រុងនោះទេបន្តិចក្រោយមកខ្មែរក្រហមស្លៀកពាក់ខោអាវខ្មៅបានដើរប្រកាសតាមមីក្រូឲ្យប្រជាជនចេញពីទីក្រុងភ្នំពេញក្នុងរយៈពេល3ថ្ងៃដោយខ្លាចយន្តហោះអាមេរិកមកទម្លាក់គ្រាប់បែកហើយបើនរណារឹងរូសមិនព្រមចាក់ចេញនោះទេពួកគេនឹងបាញ់សម្លាប់គ្មានត្រាប្រណីឡើយភ្លាមភ្លាមនោះវិថីនានាក្នុងក្រុងភ្នំពេញបានកកកុញទៅដោយមនុស្សប្រជាជនគ្នានាំកូនចៅក្រុមគ្រួសារធ្វើដំណើរចេញពីទីលំនៅតាមផ្លូវជាតិលេខ1ផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ផ្លូវជាតិលេខ4និងផ្លូវជាតិលេខ5ប្រជាជនណាដែលដើរយឺតត្រូវកងទ័ពខ្មែរក្រហមបាញ់សម្លាប់ចោលតែម្ដងនៅតាមផ្លូវហើយប្រជាជនរាប់សែននាក់ដែលព្យាយាមចាក់ចេញពីទីក្រុងភ្នំពេញតាមបទបញ្ជានោះដឹងច្បាស់ថាពួកគេទំនងជាគ្មានវាសនាត្រឡប់មកជួបជុំជាមួយបងប្អូនឪពុកម្ដាយនៅផ្ទះវិញឡើយប្រជាជនខ្លះដែលចាស់ជរានោះដួលឈឺដេករណោករណែលតាមផ្លូវសូម្បីអ្នកជំងឺដែលដើរមិនរួចនោះក៏ត្រូវបង្ខំចិត្តវាចេញពីមន្ទីរពេទ្យជាមួយមនុស្សរាប់សែននាក់នោះដែរត្រង់ស៊ីសវត្តស្រីមតៈនិងមន្ត្រីជាន់ខ្ពស់នៃរបបសាធារណរដ្ឋខ្មែរជាច្រើននាក់ត្រូវបានកងកម្លាំងខ្មែរក្រហមចាប់យកទៅបាញ់សម្លាប់ចោលយ៉ាងសាហាវឃោរឃៅបំផុតហើយទឹកដីកម្ពុជាក៏ចាប់ផ្ដើមខ្លាយទៅជាវាលពិឃាតមួយដ៏អណោចអធមមួយគ្មានអ្វីប្រៀបផ្ទឹមបានឡើយស្រាវជ្រាវដោយឈឹមសេរីភួន